តាក់ធំភក់អីខ្ញុំចាឆាឆាឲ្យលោកណាមកមើលឃើញញ៉ឹងខ្ញុំលោកផាត់អីទៅទៅកំបងមិនដាល់វិញមិនស្អាតនឹងមិនណាតិចមើលវាចេញចឹងមកពេលបើកទៅចេញចឹងមកនឹងមិនទៅពេលបើកទៅចេញចឹងមកហើយហើយវា try to limit ទៅវាអត់ឲ្យកន្លែងនេះគេលក់កាហ្វេថតការកម្មនេះខ្ញុំថតវីដេអូណែណែខ្ញុំថតវីដេអូអើនៅទីក្រុងម៉ាន់ដាឡេអូមានកុកមានកាអេមានកាសាចុះពេញបាត់